ชายสมรู้ไอ้กี้เลือกเบอร์ไหนคล้ายๆเต้ยไหนต้องการโอเคต่อมองสองจะชายคอควงใหญ่แม่นอ่ะลินมองสองจะชายคอคอสองจะชายคอน้องใบอ่ะลินบานผักตะอุ่นเปิลดอหายกอดกอดชายเต้ยวันใบเฮ้ยบุ้ยให้จังเล่นแกมแช่แล้วยังปอหังหายเมียนจังที่ខ្ញុំនឹងអាលីនមកប្រកួតទីធ្វើម៉េចនៅក្នុងឡាននេះអ្នកណែនៅក្នុងឡាននេះបានយូរជាងគេអ្នកនោះឈ្នះអញ្ចឹងការប្រកួតថ្ងៃនេះគឺត្រូវបានរៀបចំដោយវិសាលក្ខខណ្ឌក្នុងការលេងគឺពីរអ្នកពួកខ្ញុំនៅក្នុងឡានអត់ឲ្យបើកសិនជាក់ទេបើកសិនជាក់ហើយក៏អត់ឲ្យមានទឹកក៏ដូចជារបស់ញ៉ាំដូចគ្នាអញ្ចឹងណាគេប្រកែធំជាងឈ្នះទៅទូសាប់ទូសាប់ដកដែរមិញអូអលិនបាយចុយមែនយ៉ាងម៉េចថាពួកបងទោះជាបងមកអលិននៅក្នុងឡានអត់ទូ24ម៉ោងមិនបងព្រមចាញ់គឺនៅតែអត់ឆែអត់ចាញ់ញឹមរយពួកណៃនៅដែរអឺដេកមួយម៉ែត្រមកចឹងចោឧទាហរណ៍ថាបើសិនជាជួយនោមចង់និយាយដល់ដូនខ្ញុំចង់មិនអត់មកអត់ចង់ដល់ដូននោមក្នុងឡានសុំតែកំប៉ុងញ៉ាំមែនខ្ញុំខាងធ្វើបាយបាយចឹងមកអលិនយូរណាស់ខាងគេល្អខាងគេល្អតាមអីហ៎ណាំណាយយើងជួយគាត់មិនបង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 ខ្ញុំកំពុងគិតថាធ្វើម៉េចដែរបញ្ចុះចូលអលិនចុះពីឡានបានអលិនឆ្លាញ់អីជាងគេលើលោកហ្នឹងហេឆ្លាញ់អីជាងគេលើលោកហ្នឹងឆ្លាញ់សារទាំងឡាយចុះហើយវាយតែប្រាប់រោហួយវិញចង់និយាយថាវីដេអូនេះ sponsor ដោយ Grab ហ៎មើលតែឯងដឹងនេះអែមឯងអែមអែម V1 តាក់អំពៅតែត្រូវឆ្លើយឆ្លួរខ្ញុំឆ្លើយឆ្លួរអីគេលើបើណាគេឆ្លើយត្រឹកអ្នកនឹងបានអូខេតោះបងសុំចិត្តឆ្លើយខុសផងនិយាយមែនអលីនបងសុំចិត្តឆ្លើយខុសមកហើយលេងសួរបងសុំចិត្តឆ្លើយខុសបងអើ Grab Food មានប្រូម៉ូសិននេះគេខ្លះហើយ delivery កាត់មិន Grab Food ឥឡូវហ្នឹងគឺមាន discount up to 50%សុំមិនធីងហើយនេះខ្ញុំនិយាយខុសបណ្ដាដឹងមិនបាន producer គេឲ្យទៅដែរចង់និយាយថាគេ discount up to 50% គ្រប់ហាងទាំងអស់នៅក្នុង Grab Food ហ្មងសម្រាប់អតិថិជនដែលកំពុងតែប្រើប្រាស់ Grab ហ្មងហើយដែលសំខាន់គឺឥឡូវនេះតម្លៃដឹកតែ100រៀលទេអំពេញបាទអំពៅ30អូខេយូសុំទីម៉េចប្រើប្រម៉ូទកូដនេះប្រើប្រម៉ូទកូដ Visa ទទួលបានការ discount 50% 3ដងប្រើអឺរបស់សួរចឹងចឹងសោះឥឡូវបងឆ្លើយត្រូវបងបានចូលឈ្មោះនោមឲ្យផឹងតាំងទៅមែនអលីនៅនឹងថើយនឹងហើយអូខេតើនេះខុសទៅឆ្លើយខុសដើម្បីឲ្យអលីនបានផឹកទឹកអំពៅដល់ហើយគាត់ក៏ឆ្លើយត្រូវវិញចាំមកជិះលេងហ្គេមអីអីឡើយមកអីបើលេងហ្គេមឆាបានអីនេះបានអូដឺមហូប2ក្រេបអីឡើយលេងហ្គេមម៉ាញ់ព្រួយដើម្បីដូរយកទឹកញ៉ាំណាណាគេបាញ់បានឆាជាងគេនឹងឈ្នះមានសិតយកទឹកញ៉ាំមុនអូខេឥឡូវបងមុនណាបាញ់ឆាយើងឆេះហើយទឹកអីគេទឹកសុត3 2 1ហុយវេអលិនអឺអញស្នាដៃទៀតហ្មងតោះអលិនវេអលិនបងបានធ្វើនេះមកគ្នាហើយមកបាយមិនខូចទេអ្នកពីមើលហើយស្ដាច់ខូចលោលោម៉ោយម៉ោយម៉ោយវ៉ាវសូហ្វាស់ខ្ញុំថាបងឯងថាបងឯងខ្ញុំនាមជិបងប្រាប់មកចង់ណាបងទឹកបើនឹងអលេងអត់ទេដូចចិត្តតែអូនមិនវិញអើឲ្យផឹកតែបងខំលេងឈ្មោះខំលេងចង់ងាប់តើឥឡូវយើងមានលក្ខខណ្ឌមួយទៀតសម្រាប់ចិត្តអាចសម្រាប់ចិត្តមិនអាចសម្រាប់ចិត្តថាផឹកខ្លួនឯងមានតែទៅហ្នឹងហើយផឹកខ្លួនឯងអញ្ចឹងហ្មងអញ្ចឹងមកចាំទៅយកខ្លួនឯងមិនអញ្ចឹងបែរនេះខ្លួនណាអត់ចង់ឲ្យធ្វើមិនអត់មកពេញចិត្តមិនបានទេហើយចឹងលេងហ្គេមឆេះហើយចឹងបោះហងហើយមានអញ្ចឹងទៀតស្រីបងប្អូនសម្រាប់ខ្លួនឯងគាត់ឲ្យលុយបងឯងនៅនៅមែនបងឯងគេប្រាប់ថានិយាយកុហកបាបម៉ាក់ខ្ញុំប្រាប់អញ្ចឹងគាត់ឲ្យលុយបងឯងនៅបងនៅនៅមែនបាទអត់ទាន់ប្រចាំបងមែន3300មិនសារឡើយខ្ញុំជូនបងឯងអនុវត្ថុអនុសាវរីយ៍យើងដូរគ្នាបងឯងឲ្យទឹកខ្ញុំឲ្យនេះបងឯងអូខេអត់ទេបងឲ្យគាត់រត់អរគុណមកបាយជួយគេជួយសុជាតិអរគុណមកសុជាតិទៅគេណាមកបាទអរគុណណាគឺមកបងប្រមមិញណាក្នុងវាផែតែយើងជាខ្មែរដូចនេះឲ្យឃើញហ៎តាលីនហើយធ្វើអញ្ចឹងថ្ងៃក្រោយអ
ឥឡូវបងមានកំណត់មួយលក្ខណៈថាយើងមិនបាច់នៅចាំនឹងរហូតដល់2 10យក3 10យកឥឡូវចាំនឹងចង់10 20ម៉ោងតាមពីមេឃភ្លៀងដល់មេឃភ្លៀងនៅក្រៅមេឃភ្លៀងអូជួលរបស់គេយាយដល់តាំងពីរហូតដល់ភ្លៀងអូអ្នកចាញ់គេដកលុយ 50% ទាំងអត់ចុះបើឧទាហរណ៍ថាបើសិនយើងជន់ដីណាគ្នាមិនអត់មានអ្នកចាញ់អត់មានអ្នកឈ្នះចុះបើគេកាន់យើងនឹងគេយើងទៅតាលោកតាអាណាលេងខូចឆ្កែយាយមកលីនចំដៃកូនប្រុសម៉ាត់ណាម៉ាត់ហ្នឹងម៉ាត់ណាម៉ាត់3 2 1អឺចុះហើយឡើយចុះហើយនឹងកាត់បង្ពីដែរកាត់លើចំពីអេចាញ់គេត្រូវកាត់តែម្នាក់ឯងអូនឯងត្រូវដឹងថាចេះស្អែកបងត្រូវទៅថ្ងៃអត់ធម្មតាហៀបចោលឲ្យបានឯងអស់ឥឡូវមេចិត្ត8 9យកអាងឹតអាងឹតឆឹងហ្នឹងបានតែតាខ្មៅអូមកតែតាខ្មៅទៅច្រឡំចង់និយាយថាចេះឥឡូវដោយសារតែអាលីវាព្រមចេញចោះហើយខ្ញុំក៏អត់ព្រមចាញ់ដែរប៉ុន្តែសំខាន់វាដល់ម៉ោងត្រូវរៀបចំអីបានត្រូវឡើងកប៉ាល់ផងអូខេចឹងការប្រកួតរបស់យើងថ្ងៃនេះគឺស្មើគ្នាអូខេចឹងវីដេអូនេះគឺអរគុណដល់ Grab Sponsor របស់យើងក៏ដូចជាមិនចោលខ្ញុំចឹងបើសិនជាអ្នកនរគ្នាជាអតិថិជនរបស់ Grab ផ្ទាល់ឥឡូវហ្នឹងគឺគ្រាន់តែប្រើសេវាកម្ម Grab Food នឹងទទួលបានការដិឆោត up to 50% តែម្ដងហើយបើសិនជាអតិថិជនថ្មីអ្នកនរអាច download ទៅហើយប្រើប្រូម៉ូកូដ Visa នឹងទទួលបានការ discount 50% ផ្ទាល់ហ្មងចំនួន3លើក3ដក3ដកអែមមែនតើណាបងណាហើយសម្រាប់ការ delivery វិញគឺ100រៀល100រៀលគឺនៅស្វាយអំពៅសានសុកក្នុងក្រុងភ្នំពេញអញ្ចឹងមានតែប៉ុណ្្នឹងទេអរគុណក្រាបអរគុណអ្នកនរជួបគ្នាមួយខ្ញុំនៅវីដេអូក្រោយបាទ Bye bye.